បាទសួស្តីបងប្អូនអរនេះបាទថ្ងៃនេះអឺអត់បានទៅធ្វើការទេដោយសារថ្ងៃនេះរៀងភ្លៀងតាំងពីព្រឹកតែម្ដងឥឡូវនេះម៉ោង11បងប្អូនគ្នាម៉ោង11ជាងណាឥឡូវយើងធ្វើការដើរបេះបន្លែអញ្ចឹងបងប្អូនគ្នាបាទបេះបន្លែកងខ្ញុំក៏ដាំអញ្ចឹងនៅវិញខាងមានអាណងមានដើមពោតមានអីច្រើនបងប្អូនគ្នាបាទហើយមានទាំងដើមម្លឹកហើយក៏យើងធ្វើដំណើរមានតែសក់មានអីគ្រប់មុខហ្នឹងមកនេះបាទតុកខ្សែហ្នឹងមកយើងដាំទៅបាទកងខ្ញុំក៏ដាំអញ្ចឹងណាឥឡូវយើងមកបេះសណ្តែកគួរបងប្អូននេះបាទផ្ទះខ្ញុំកងគាត់ដាំសណ្តែកគូអញ្ចឹងណាបងបាទសណ្តែកគូរៀងច្រើនគូសមណែបងប្អូនគ្នាបាទយើងបេះយកមកធ្វើម្ហូបអញ្ចឹងភាសាថ្ងៃនេះយើងអត់បានទៅធ្វើការរាល់ថ្ងៃទិញម្ហូបគេយកមកហូបអញ្ចឹងបងប្អូនគ្នាឥឡូវយើងថ្ងៃនេះយើងនៅផ្ទះយើងធ្វើខ្លួនឯងអញ្ចឹងបងប្អូនគ្នាបាទសូមអធិស្ឋានផងរាងរំខានទៅវិញឬសារឬសូមន់ឬសូទីអីចឹងនៅបែហ្នឹងបងប្អូនគ្នាបាទឥឡូវយើងបេះទាំងអស់គ្នាទៅបាទបេះមើលអាណារាងល្មមអញ្ចឹងណាមិនខ្ចីពេកក៏មិនចាស់ពេកយើងបេះយកទៅធ្វើម្ហូបអញ្ចឹងបងប្អូនគ្នាបាទតើលើយើងមកមើលបងប្អូនគ្នានេះរាងធំទីបងប្អូនគ្នាសារវាចង់ចាស់អញ្ចឹងចឹងយើងទុកវាធ្វើពូជធ្វើអីក៏បានដែរបងប្អូនគ្នាបាទឥឡូវយើងធ្វើការបេះបន្តទៅបាទមើលអាណារាងល្មមអញ្ចឹងបងប្អូនគ្នាបាទល្អបងប្អូនអើយហើយត្រូវទៅភ្លៀងម្ដងមួយដេកមួយមេពីរមេអញ្ចឹងបងប្អូនគ្នាបាទហើយមានដើមម្លងបាទម្លងអាម្លងហ្វាម្លងអីហ្នឹងបងប្អូនគ្នាបាទគេយកទៅធ្វើនំហ្នឹងក៏មានដែរដើមម្លងច្រើនគួរសមដែរណាឥឡូវយើងមើលទៅថាតើឥឡូវយើងដើរមើលទៅរសក់ម្ដងបងប្អូនគ្នាបាទក្រែងមានសក់អញ្ចឹងបេះមួយពីរអញ្ចឹងបងប្អូនគ្នាបាទមើលទៅវាអត់តន់ធំល្អទេអញ្ចឹងបងប្អូនគ្នាឥឡូវយើងធ្វើដំណើរទៅផ្ទះយើងវិញអញ្ចឹងបងប្អូនគ្នាបាទធ្វើដំណើរដើរទៅផ្ទះសិនបងប្អូនគ្នាបាទយកវាទៅលាងទៅអីឲ្យស្អាតអញ្ចឹងបងប្អូនគ្នាបាទឥឡូវយើងធ្វើដំណើរដើរទៅផ្ទះសិនបន្លែល្អបងអើយនេះលោះល្អឡើងខ្ចីវុមកតើឥឡូវយើងដើរទៅដល់ផ្ទះឲ្យបងប្អូនគ្នាបាទថ្ងៃនេះអត់បានធ្វើការក៏ដាក់វីដេអូមកคลิปតែម្ដងទៅបងប្អូនគ្នាបាទថតប្លុកមួយតែម្ដងទៅឲ្យបងប្អូនមើលលេងអញ្ចឹងខ្ញុំមានខ្លះដែរអញ្ចឹងបងប្អូនគ្នាបាទតែរាងស្ទើអញ្ចឹងបងទៅវិញខ្ញុំបេះបន្ថែមអញ្ចឹងបងប្អូនគ្នាបាទឲ្យផ្សព្វផ្សំគ្នាអញ្ចឹងឲ្យរាងច្រើនតិចហ្នឹងបងប្អូនបាទឥឡូវយើងកាច់វាជាចំណិតតូចទៅបងប្អូនគ្នាបាទកាច់ឲ្យចំណិតតូចទៅប្រហែលមួយឆ្នាំងដែរពីរឆ្នាំងដែរអញ្ចឹងបងប្អូនគ្នាបាទវីដេអូខ្ញុំគឺមានតែប៉ុណ្្នឹងទេបងប្អូនគ្នាបាទកុំភ្លេចជួយចុច Subscribe ញ៉ាកណ្ដឹងឲ្យខ្ញុំម្នាក់មួយបងដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំបាទជារៀងរាល់ថ្ងៃអញ្ចឹងបងប្អូនគ្នាបាទសូមអរគុណសូមជម្រាបលាបាយបាយ។